ខ្ញុំសូមគុណម្ចាស់ពញ្ញុលពាក្យខ្វះបុណ្យនិងពាក្យបំពេញបុណ្យហេតុអ្វីមានមនុស្សសម្លាប់ខ្លួនឯងនិងចង់សម្លាប់ខ្លួនជាពិសេសយុវវ័យសនួរមកប៉ុណ្ណឹងណាសូមរតនីនិមន្តឲ្យសូមលោកម្ចាស់គ្រូបន្ថែមសេចក្តីដែលខ្ញុំកណាបានពោលមិនតិចទីផងណាសូមនិមន្តសូមអនុមោទនេះណាសាធុតានខ្វះបុណ្យមានន័យថាវាមិនគ្រប់ប៉ុន្តែយើងច្រើននិយាយទៅលើវិបាកនៅពេលដែលយើងថឹងមនុស្សខ្វះបុណ្យអញ្ចឹងណាដូចកើតមកទៅខ្វះទ្រព្យខ្វះញាតិសំបីតែក្នុងមេរៀនអភិធម្មកលែងវិបាកកបដិសន្ធិដែលធ្វើដោយចិត្តដងដួងទី8នៃអហេតុកៈកុសលវិបាកនោះគឺបដិសន្ធិជាមនុស្សឬទេវតាដែលខ្វះបុណ្យខ្វះបុណ្យមានន័យថាបំពេញពីមុនមកវាអត់ល្អបុណ្យហ្នឹងណែបុណ្យជាលក្ខណៈអមកោមកៈកុសលអីចឹងណាហ្នឹងហើយធ្វើវាអត់ល្អនៅពេលដែលយើងធ្វើហ្នឹងវាអត់ពេញអាឡ័យតបុណ្យនោះអញ្ចឹងបុណ្យនោះវាអត់ពេញអាពេលធ្វើហ្នឹងហើយដូចរឿងឧទាហរណ៍បរោះម្នាក់នេះដែលជ្រះថ្លាជាមួយនឹងព្រះបច្ចេកពុទ្ធនិយាយពីបំរើសពគ្រប់អញ្ចឹងទៅប៉ុន្តែដល់ចិត្តស្លាប់ទៅអាឡ័យទៅជាប់ជាពាក់ស្រឡាញ់កូនកមុំគេទៅណាអាតណ្ហានេះវាកើតពេលហ្នឹងឃើញទេដល់តណ្ហាវាកើតស្ទះអញ្ចឹងទៅអាបុណ្យហ្នឹងត្រូវទៅកើតនៅតាមបតឹងស្រាប់ទៅកើតនៅក្នុងចាតមហារិកានឹងមិនមានឈ្មោះថាវាខ្វះដូចក្នុងនៃបដិសន្ធិមិញទេប៉ុន្តែវាបើប្រៀបថាបើពេញមានន័យថាម៉េចពេញលេងមែនតើហ្នឹងគឺអត់ជាប់ជាពាក់អីទេចិត្តហ្នឹងស្អាតរហូតដល់ស្លាប់ទៅប៉ុន្តែដោយសារមានតណ្ហាមករាំងស្ទះទៅក៏ធ្វើឲ្យបុណ្យហ្នឹងវាកាត់បន្ថយកាត់បន្ថយនៃលំអបុណ្យហ្នឹងណាបើបុណ្យការធ្វើមួយវាជាក្បត់នោះល្អដដែលទេប៉ុន្តែដោយសារវាមានអាកិលេសហ្នឹងវាមករាំងស្ទះប៉ុន្តែបើនិយាយន័យដោយចំពាក្យតែខ្វះបុណ្យគឺនៅក្នុងកម្មដដែលឧទាហរណ៍ថាមុនធ្វើអញ្ចឹងជ្រះថ្លាដល់កំពុងធ្វើក៏ជ្រះថ្លាដល់ធ្វើរួចហើយលែងជ្រះថ្លាវិញមានន័យថាវាអត់ពេញអាលក្ខណៈទាំង4ហ្នឹងពេញវាពេញបរិបូរដោយកាលផងមុនធ្វើក៏សប្បាយចិត្តដូចយើងរេសម៉ាន់នីឥឡូវហ្នឹងដើម្បីជួយកនថាបុផាឬក៏កសាងសាលាក្មេងអញ្ចឹងណាមុនហ្នឹងក៏ផ្គងចិត្តសប្បាយរីករាយនឹងធ្វើកំពុងធ្វើក៏សប្បាយចិត្តដល់ធ្វើហើយស្រាប់តែគេឲ្យបៀលលុយបងភ្លើងមកណាអញ្ចឹងស្ដាយក្រោយហ្មងអូយដឹងចឹងអត់ចូលដល់200ហ่านឹងវាខូចចិត្តហើយត្រូវប្តីស្ដីឲ្យផងនោះនឹងឯងទៅជឿក្រុមស្ត្រីនឹងអស់200វាខូចចិត្តនឹងវាមិនមែនខូចចិត្តតែរឿងអីរឿងស្ដីប្តីស្ដីឲ្យផងទៅហើយទៅទោសកំហុសថាមកពីចូលជ្រុលអញ្ចឹងនៅល្អទៀតឯអាចិតចំពោះប៉ុណ្្នឹងនៅល្អទៀតទេអញខ្វះហ่ะវាទៅជាខ្វះហ៎គេណាវាខ្វះអបរចេតតនាវាលែងសบายហើយវាលែងពេញហើយហ្នឹងហើយអញ្ចឹងបានចាស់បុរាណយើងថាម៉េចធ្វើទៀនឲ្យតាមកម្លាំងទ្រពលើហួសមិនគប់ដែលខ្លួនមានកុំឲ្យស្ដាយក្រោយនាំខូចទៀនចំណាយធនធានផលវាអត់ល្អអញ្ចឹងណា
អញ្ចឹងពេញហ្នឹងគឺសំដៅទៅដល់ពេលដែលបំពេញហ្នឹងវាអត់មានកិលេសរាំងស្ទះហ្នឹងហើយហើយបុណ្យដូចថ្មលើកខាងដើមអញ្ចឹងថាបុណ្យដែលវាពេញគឺបុណ្យអត់បន់ហ្នឹងបុណ្យអត់បន់មិនបុណ្យពេញបុណ្យអត់ចង់បានអីមកវិញមិនបុណ្យពេញតែតែចង់បានកាត់បន្ថយនឹងដល់ផលវាឲ្យមកវាខ្វះអញ្ចឹងកើតមកមានមនុស្សមែនមិនខ្វះភ្នែកខ្វះច្រមុះអញ្ចឹងទៅវិបាកវាកើតឡើងមកអញ្ចឹងឯងហើយត្រូវបំពេញបុណ្យហ្នឹងគ្រាន់តែពាក្យរំលឹកដាស់តឿនទេប៉ុន្តែធាតុពិតវិធីសាស្ត្រដ៏ល្អបំផុតគឺមានតែការពន្យល់ថាបុណ្យហ្នឹងគឺជាអ្វីរហូតដល់បុគ្គលផ្ទាល់ខ្លួនហ្នឹងស្រឡាញ់បុណ្យហើយបំពេញបុណ្យដោយខ្លួនឯងប៉ុន្តែត្រូវបំពេញបុណ្យត្រង់ពេញអាហ្នឹងគ្រាន់តែពាក្យ alert ដាស់តឿនអញ្ចឹងទៅទេហ្នឹងហើយបុណ្យដែលល្អបំផុតគ្មានពីណាឲ្យធ្វើវាទល់តែខ្លួនឯងយល់ចាំបានបុណ្យមានសសង្ខារិកៈអសង្ខារិកៈបុណ្យខ្លះគេបបួលអញ្ចឹងទៅបុណ្យខ្លះក៏កើតដោយខ្លួនឯងទៅបាទហើយហេតុអ្វីបានជាមនុស្សសម្រាប់ខ្លួនឯងចង់សម្រាប់ខ្លួនជាពិសេសគឺយុវវ័យចង់សម្រាប់ខ្លួនហ្នឹងមកពីអត់ចង់រស់ទៀតមែនអត់មិនចង់រស់ទៀតអត់សម្លាប់ទេបាននេះចឹងចម្លើយប៉ុណ្ណឹងណាមកវាអត់ចង់រស់ទៀតប៉ុន្តែវាមាន something behind មានជាបច្ច័យថាហេតុអីបានជំរុញឲ្យទៅដល់ឲ្យអត់ចង់រស់នោះហ្នឹងអាហ្នឹងតើទៅសួរគាត់ទៀតប៉ុន្តែពាក្យមួយទៀតអាចឆ្លើយថាមកពីទ្រាំអត់បានចឹងណាទ្រាំអត់បានអញ្ចឹងបញ្ហាប៉ុណ្ណាមិនដឹងទេប៉ុន្តែលទ្ធផលចុងក្រោយថាទ្រាំអត់បានអញ្ចឹងបានមេគាពធោះមិនបង្រៀនឲ្យទ្រាំចំពោះបញ្ហាដែលកើតឡើងឯងញាតិញោមព្រះអង្គបង្រៀនឲ្យយើងយល់ពីបញ្ហាណាអញ្ចឹងបើយើងបង្កើតសហគមន៍ស្ត្រីនឹងបានឈប់ទ្រាំ It's time to go អាស្មាទៅឃើញអាកន្លែងកន្លែងគេ divorce ណា It's time to go to say no it's time to អីចឹងណាររវាងការទ្រាំហើយនឹងការស្វែងយល់ពីបញ្ហាខុសគ្នាទ្រាំធ្វើឲ្យខ្លួនយើងលំបាកទៅដល់បន្ទុកវាមែនទេផ្ទុះមកមែនទេហ្នឹងហើយប៉ុន្តែបើយល់ទៅល្អប៉ុន្តែខ្មែរយើងទៅប្រែខន្តីថាទ្រាំហ្នឹងច្រឡំធัวហ្នឹងទ្រាំហ្នឹងទ្រាំមួយពាក្យគេប៉ុន្តែក្នុងនោះលងដៅលងលងតួខន្តីមិនមែនតួលក្ខណៈទ្រាំក្តៅអញ្ចឹងទេមែនទេតួខន្តីជាធัวតិចតាតិចលំខន្តីវាប្រឆាំងមួយតោសាអាហ្នឹងតួធัวហ្នឹងតួធัวហ្នឹងមិនមែនជាលក្ខណៈអាជួនកាលយកលោកយកវិរិយៈប៉ុន្តែដោយចំពោះហ្នឹងគឺធัวដែលវាប្រឆាំងជាមួយនឹងតោសាហ្នឹងឯងហ្នឹងហើយហើយមានសេចក្តីអីច្រើនទៀតទៅតាមពួកខន្តីវាជាពាក្យមួយផ្សេងវាមិនមាននៅក្នុងចេតសិកទេខ្លាយមកពីអតោសៈឬក៏អលោភៈ
នឹងក៏អាចជាឈ្មោះរបស់ខន្តីដូចជាអត់ទ្រាំជាមួយចំណងអីញ៉ៃញ៉ៃអីក៏ប្រើពាក្យនោះដែរហ៎ពាក្យទ្រាំនឹងពាក្យខ្មែរយើងពាក្យស្អីទេនោះពាក្យទ្រាំនឹងគ្រាន់តែថាទប់តែងហើយថាព្យាយាមទប់អីចឹងទៅជាលក្ខណៈព្យាយាមក៏បានដែរប៉ុន្តែគ្រាន់តែក្នុងអកុសលក៏មានដែរប៉ុន្តែពុទ្ធអត់ដែរបរៀនយើងឲ្យទ្រាំផងតែបរៀនឲ្យយល់ឥឡូវឧទាហរណ៍នៅពេលដែលមានបញ្ហាមួយកើតឡើងគឺសួរមិញសួរពិសេសគឺយុវវ័យមែនទេហើយយុវវ័យរឿងធំជាងគេរឿងអីស្នេហាហ្នឹងគឺរឿងអីធំជាងរឿងហ្នឹងឯងហើយតើកើតរឿងហ្នឹងជាពិសេសអា first love ហ្នឹងដូចជាងឺចុកក្អួតចឹងមែនណាហ្នឹងគឺកលេចទៅមកពិភពលោកមានតែមួយតែជំងឺនឹងកើតអាមិនបានអាត្មាដឹងវិន័យហាមតកាយតែអាចិតវាមានហាមណាស់វិន័យហ្នឹងសុកសុកទៅបើកមុងគេក៏មានតែអាចិតហ្នឹងនៅពេលដែលសឡឹងឃើញថានាងណាល្អមួយនោះគឺថាបើក្រៅពីនាងហ្នឹងដូចមិនចេះរស់នៅជាមួយទេចិត្តហ្នឹងវាប្រាប់ចឹងហ៎មែនទេណាដូចតែមួយហ្នឹងមិនខ្មិចដូចខ្លាចភ័យណាហើយភ័យរហូតអ្នកខ្លះហ្នឹងទៅយំអុកម៉ែអ៊ូឲ្យឆាប់ចូលទៅដឹងបើមិនចឹងទេខ្លាចគេយកបាត់អីចឹងទៅណាដូចថាបើអត់ម្នាក់ហ្នឹងដូចកើតឯងអស់មនុស្សដូចអស់មនុស្សហ្មងមើលទៅឃើញមួយហើយចម្រៀងច្រៀងហ្នឹងវាត្រូវតែពេលហ្នឹងមិនមែនត្រូវរហូតទេក្រុមមេឃលើដីមានតែស្រីមួយនោះដែលជាជំនួយក្នុងរឿងជីវិតហ្នឹងហើយអត់ចម្រៀងហ្នឹងក៏ធေါ်ដែរមិនទៅយល់ទៅធေါ်ចម្រៀងអត់ធေါ်ចុះអានោះក៏ធေါ်ដែរហ្នឹងធေါ်លោភៈជាប់ជាពាក់មួយចម្រៀងហ្នឹងអានោះលោភៈទៅច្រៀងហ្នឹងហើយបើថាតំអូនតំអែហ្នឹងតោមនោសធေါ်ទាំងអស់អញ្ចឹងបានអ្នកខ្លះសម្រាប់ធေါ်ពេលស្ដាប់គេច្រៀងរឿងវិខខដែលស្ដាប់នាងម្នាក់ច្រៀងអីរឿងផ្កាឈូកអោផ្កាឈូកអើយអ្នករីកនៅពេលប្រលឹមលុះថ្ងៃទៅត្រូវថ្ងៃក៏ខ្លាចជាក្រៀមឯរូបខ្ញុំនេះស្អាតតែពីក្មេងចាស់បន្តិចទៅវាជ្រាវជ្រួញលោកនោះដំបងស្ដាប់ចម្រៀងស្ដាប់ចានណធោះឥឡូវស្អីអត់ធោះវាសំខាន់ថាតើយើងទទួលយកមកគិតម៉េចបើយើងជាប់មួយសលេងអាហ្នឹងកើតលោភៈឬតែវាយើងយកអត្តន័យយើងមកវាកើតសង្វេគទៅឃើញទេកើតបញ្ញាទៅដោយអាត្មាធ្លាប់អានសភុភិក្ខុបណេចរលោកលើករឿងព្រោះរឿងស្នេហាអឺឈ្មោះសុជាតិបងប្អូនសុជាអ្នកភិក្ខុនោះឈ្មោះសុជាតិមានគូតដឹងណាគូតដឹងដល់ពេលទៅរៀននៅនគរតកសិលាច
ជាប់កាលណាត្រឡប់មកវិញធ្វើពិធីជប់លៀងជប់លៀងហ្នឹងហើយក៏យកនាងគូតដឹងហ្នឹងដើម្បីមកបង្ហាញមិត្តភ័ក្តិអីចឹងប្រាប់ថានឹងរៀបការប៉ុន្តែរយៈពេលដែលខ្លួនឯងទៅហ្នឹងមានទូរស័ព្ទតាក់ទងណាអត់ផងហ្នឹងគេតាក់ទងអ្នកថ្មីទៀតបាត់ហ្នឹងកំពុងទៅជប់លៀងបាត់នាងហ្នឹងឯនោះដើររោទៅកំពុងប្រព្រឹត្តប្រដេះផ្ដាសនៅភ្នូកសបាងឯក្រោយឃើញភ្នែកចឹងណាយ៉ាប់ហ្មងហ្នឹងហើយថ្ងៃណាមិនថ្ងៃណាមកថ្ងៃហ្នឹងទៅហ្មងឲ្យគ្នាឃើញផ្ទាល់ភ្នែកឈឺហ៎ឈឺហ៎បើលឺតែគេថាងំនោះដល់ឃើញចឹងណាឈឺហ៎ឈឺហ៎ឈឺហ៎ឈឺចិត្តខ្លាំងណាស់ហ្នឹងហើយបានស្មានថាជំងឺចុកស្គួតហ្នឹងណាហ្នឹងហើយមិនដឹងថាអានេះឈឺអត់ស្នាមអាចិត្តនេះគឺជាជំងឺអត់ស្នាមតែឈឺអាក្រក់អាក្រៃណាស់នឹងដល់ចឹងទៅវាខ្មាស់មិត្តភ័ក្តិមិនដឹងធ្វើម៉េចក៏ចេញពីផ្ទះដែរទៅនិយាយអត់ចេញហ្មងណាឈឺចិត្តទេឈឺហ៎ហ្នឹងហើយហើយព្រះអង្គគ្រូថតឈឺហ៎ធ្លាប់ណាលោកថាធ្លាប់រឿងចឹងចឹងមាននៅលើមេឃអីក៏ថារឿងចឹងប៉ុន្តែលោកបានទៅស្ដាប់ធម៌ទៅវត្តជេតពនញឹកញាប់ទៅវាបានជំនួយហ្នឹងហើយដល់ចឹងទៅលោកបួសលោកមិននៅវត្តទេលោកដើរសិក្សាពីធម្មជាតិពីភូមិមួយទៅភូមិមួយអីចឹងទៅដូចថាវាជួបរឿងវាមិនមែនរឿងតែខ្លួនឯងយូរទៅជួបអ្នកស្រុកឯណាក៏រឿងឯណាក៏រឿងយូរយូរទៅអារឿងខ្លួនឯងវាឡើងជារឿងដើរដោះស្រាយរឿងឲ្យគេពីមុនវាខាតទុកខ្លាំងហ្នឹងមនុស្សយើងតែអាឈឺខ្លាំងហ្នឹងចេះតែគិតថាហេតុអីក៏ឯងនឹងខុសគេហេតុអីក៏ទុកតែឯងនៅពេលដែលយល់ថាអ្នកដតីគេទុកដែរថយបន្តិចបាត់អាហ្នឹងចាប់ផ្ដើមយល់ហ៎ឃើញទេអញ្ចឹងទ្រាំមិនល្អដូចយល់ទេមែនទេទ្រាំហើយនឹងយល់ណាល្អជាងយល់យល់ទៅវាធូរវាធូរពីព្រោះអាការទុកហ្នឹងចិត្តហ្នឹងវាចាប់ទុកដល់យល់វាស្រាយមកវិញវាស្រាយមកវិញលោកយូរទៅលោកខ្លាយទៅជាអ្នកដោះវិបត្តិគ្រប់រឿងមិនតែរឿងស្នេហាហ្នឹងទេនិយាយកាត់ទៅជួបនារីម្នាក់ស្មាធ្លាប់និយាយអាហ្នឹងស្មាជួយក្មេងៗបានច្រើនណាស់និយាយរឿងហ្នឹងណាចំណងជើងក្នុង YouTube ហ្នឹងដាក់ថាវិបត្តិស្នេហ៍ចំណងជើងហ្នឹងអូគេមើលច្រើនណាស់ហ្នឹងមកលើកបន្តិចមិនហូរហែដូចក្នុងឃ្លីបហ្នឹងឯងចង់ដឹងថាវាពឹសស្ដាយយ៉ាងណាទៅស្ដាប់អនុងអញ្ចឹងនៅពេលមួយជួបនារីម្នាក់ដែលខូចចិត្តរឿងស្នេហានោះត្រូវគ្នាជាមួយនឹងគូស្នេហ៍រត់ចេញពីផ្ទះហើយដល់ពេលរត់ទៅដល់ខាងដៃគូស្នេហាហ្នឹងស្រាប់តែឮភ្លេងការឈឺហ៎ឈឺហ៎ feel មើលឈឺហ៎ឈឺកត់ឧទាហរណ៍ហ្នឹងណាមួយអត់ហ៊ានត្រឡប់ទៅផ្ទះខ្លែពុកម្ដាយរស់រឿងពូគេប្រកាន់ណាប្រកាន់ណាអញ្ចឹងទៅជួបកន្លែងសងសាក៏ទៅអត់កើតវិលទៅផ្ទះអត់កើតក៏ឡើងទៅលើកភ្នំកិច្ចកោតគិតថានឹងលោតសម្រាប់ខ្លួនហ្នឹងអញ្ចឹងមកចម្លើយថ្មថាហេតុអីបានចង់ស្លាប់ថាមកពីលែងចង់រស់មិនបានលែងចង់រស់ថាទ្រាំអត់បានវាបាក់ពេកទ្រាំអត់បានត
ើតាំងពីកើតទុក្ខរហូតដល់ទៅសម្រេចចិត្តសម្រាប់ខ្លួនហ្នឹងនាងដែលពិចារណាទេនាងដែលពិចារណាទេគឺនាងចងរហូតណា why why អញស្មោះម្លឹងដែរចឹងមកសមុតជឿថាស្មោះប៉ុណ្្នឹងហើយមិនដាច់ឡើយឃើញឃើញបកកសញ្ញាសួរមិនដាច់ឡើយមិនដាច់ឡើយស្មោះប៉ុណ្្នឹងហើយមិនដាច់ឡើយចឹងហ្នឹងហើយមិនដាច់ឡើយហើយតែបកកើតអាការឆ្ងល់អញ្ចឹងណាវាថែមបញ្ហាហ្នឹងកាន់តែខ្លាំងឡើងបោកបាច់អាក្នុងចិត្តហ្នឹងចាប់ដើមបោកបាច់អញ្ចឹងក្នុងចិត្តរបស់យើងហ្នឹងធ្ងន់ទៅធ្ងន់ទៅខ្ញុំខុសអីហេតុអីខ្ញុំខុសអីហេតុអីអត់មានចម្លើយទេគឺវាថែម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 ធ្ងន់ទៅធ្ងន់ទៅហ៎ធ្ងន់ណាធ្ងន់ណាហ្នឹងហើយអាហ្នឹងដូចខ្មែរធ្លាប់លើកឧទាហរណ៍អញ្ចឹងណាតាមពិតកែវហ្នឹងវាអត់ធ្ងន់ប៉ុន្មានទេលើកមួយផ្លេតហ៎ប៉ុន្តែយើងអត់ព្រមដាក់វាហ៎កាន់ឲ្យមួយម៉ោងមើលមិនដែរវាកៅធ្ងន់ឬក៏ feel ធ្ងន់ហ្នឹងហើយដៃរបស់យើងអ្នកត្រួតហ្នឹងវារយយូរទៅយើងហូលវាយើងហូលវាអត់ដាក់បញ្ហាក្នុងចិត្តដូចគ្នាដែរដល់យើងចាប់វាទុកហូលវាទុកហើយមិនមែនតែហូលទុកអត់លែងទេសួរតែកន្លែងអត់ចម្លើយអ្នកមានបញ្ហាសេចក្តីទុកទាំងអស់សួរសិតអាកន្លែងអត់ចម្លើយអញ្ចឹងបានវាបន្ថែមទុកទៅដូចស្មានលើកពីពូចដូនមួយថ្មាអញ្ចឹងតែគាត់ធ្វើតបុនហេតុអីឃើញទេសាររឿងអត់ចម្លើយទាំងអស់ធ្វើតបុនហេតុអីតែសួរម្ដងអន់ចិត្តបន្តិចអញធ្វើតល្អហេតុអីអន់ចិត្តតិចទៀតអញធ្វើតបុនហេតុអីអន់ចិត្តតិចទៀតឃើញទេឃើញវាដប់វល់ថែមទៅថែមទៅថែមទៅប៉ិននាងហ្នឹងដល់ពេលចិត្តទៅសម្លាប់ខ្លួនវិខហ្នឹងលោកគង់នៅព្រៃនឹងចម្រើនធោះអីធម្មតាអញ្ចឹងឃើញនាងមើលដូចមិនស្រួលទេមកទឹកភ្នែកហើយមកគិតថាអត់មានអាណានោះចិត្តនឹងទេមកដល់យំមកតាហឹងនៅនឹងហើយក៏ឈោណាញប់ថ្មហ្នឹងបំរុងលោតតែអញ្ចឹងលោកមើលមិនស្រួលលោកកែហែមកែហែមអញ្ចឹងដល់កែហែមអញ្ចឹងទៅនាងនោះភញាក់ហាមានមនុស្សប៉ុន្តែដូចទីសៃល្អដែរដូចធ្លាប់ស្គាល់ប្រសងស្គាល់អីអញ្ចឹងទៅដល់ឃើញលោកអញ្ចឹងទៅក៏មកផ្វែងគុំលោកមានគរុកុសលក្នុងការនិយាយជាមួយអ្នកមានទុក្ខនាងមិនតន់រាយរាប់ថាម៉េចទេលោកក៏ផ្ដាំនិយាយថាមនាលប្អូនស្រីមើលទុក្ខមុខរបស់នាងមិនស្រស់បោះមកទាំងប្រញាប់ប្រញាល់បែកញើសជោកខ្លួនទំនោងជាមានទុក្ខធំហើយមែនទេយំមកសារទៀតគេសួរប៉ុណ្ណឹងយំមកសារទៀតអ៊ីអ៊ីមែននោះឯងហ្នឹងហើយទុកទុកនេះពូលោកយល់លោកយល់ថាទុកនេះមិនទុកតូចទេបើអាត្មាថាមិនខុសទេប្រកាសជាពាក់ព័ន្ធនឹងមโนសញ្ចេតនាណាយំទៀតមែននឹងឯងព្រោះថាត្រូវដល់អញ្ចឹងវាភ្លេចអារឿងចង់សន្លប់ខ្លួនហ្នឹងឃើញចាប់ផ្ដើមគិតរឿងផ្សេងពីព្រោះអាពីព្រឹកមករហូតមកហ្នឹងវានៅតែវាយវាយអត់អ្នកពិភាក្សាអាត្មាចង់និយាយនេះណាវាអត់មានអ្នកពិភាក្សាហើយខ្លួនឯងនឹងមិននឹងនិយាយមួយអ្នកណាហើយអញ្ចឹងវាអត់មានឱកាសសម្រាប់គិតសម្រាប់ពិចារណាសម្រាប់ពិភាក្សាដល់អញ្ចឹងទៅរួចផ្លូវអីមិនឃើញទៅផ្ទះក៏មិនកើតគេក៏ក្បត់ចិត្តទៀតមានសម្រាប់ខ្លួនហ្នឹងឯង
បាននិយាយរាយរ៉ាប់ប្រាប់ទៅអញ្ចឹងបងស្រីអាចនិយាយប្រាប់អាត្មាបានទេអាត្មាចង់ដឹងបាននិយាយប្រាប់បាននិយាយចប់ទៅរឿងនេះពិតជាធំមែនប៉ុន្តែនាងមិនគួរសម្លាប់ខ្លួនទេព្រោះរឿងអីក៏ដោះស្រាយបានដែរលោកថាអញ្ចឹងណាថាទេខ្ញុំកណាមិនអាចនៅរស់បានទេនៅតែមិនអាចរស់បានអញ្ចឹងនៅតែមិនអាចរស់បានមិនបានទេមិនអាចរស់បានទេអីបានលោកសួរលោកសួរថាហេតុអីបានរស់មិនបានលោកថាបើខ្ញុំទ្រាំទៅទៀតខ្ញុំប្រកាសជាព្រះទ្រូងស្លាប់ហ្នឹងទ្រាំហ៎ឃើញទ្រាំហ៎អីបានលោកថាមនាលប្អូនស្រីជឿអាត្មាចោះទ្រូងនាងមិនបែកឡើយវាលែងតែនាងលោតបំបែកវាមែនអត់ឥឡូវដែរកោតទុកឯណាដល់ផ្ទុះទ្រូងមែនទេបន្សាក់លោតទៅលើថ្មនឹងមកបំបែកអីបាននាងនឹងថាំងលបងឯងនឹងចេតថាអញ្ចឹងហើយមិនមែនជារឿងលបងឯងលបងចេតថាអញ្ចឹងទៅតែខ្ញុំនេះវាពិបាកទ្រាំណាស់ហ្នឹងហើយអឺបាននាងបានលោកថាទៀតមនាលប្អូនស្រីរឿងនឹងកើតពីអង្កលថាកើតតាំងពីព្រឹកអញ្ចឹងលោកគិតមកយីច្រើនម៉ោងហើយវាច្រើនម៉ោងហើយកើតតាំងពីព្រឹកឃើញទ្រូងនាងអត់តាន់បែកផងហ្នឹងអញ្ចឹងទ្រាំតិចទៀតទៅថាទ្រាំទៀតវាឡើងកើតអាម៉ោងហ្នឹងមកដោយសារទ្រាំលបងឯងហ្នឹងមិនដែលជួបប្រទះទេអារឿងហ្នឹងបានលោកថាំងមនាលប្អូនស្រីមិនក៏ថាចុះអ្នកអាត្មាមកបួសព្រោះតែខូចចិត្តចឹងដែរណាណែដល់វាចូលកលងវាធ្វើឲ្យនាងហ្នឹងតែមិនមែនរឿងតែអញឯងយល់បងឯងមានរឿងស្អីដែរណែចង់ដឹងរឿងលោកវិញបានលោកនិយាយរឿងហ្នឹងប្រាប់រឿងមិញហ្នឹងរឿងតខ្លួនលោកហ្នឹងហ្នឹងហើយអញ្ចឹងដល់ពេលនិយាយទៅវាចូលសង្វាក់ទៅវាផ្ដាច់អាពីសំនួរសួរថាវាយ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 ហ្នឹងវាផ្ដាច់ចំណងចិត្តពីអារម្មណ៍ដែលកើតទុកខ្លាំងហ្នឹងឯបានលោកបយលទៀតហ្នឹងលបងឯងជាប្រុសធ្វើម៉េចចិត្តវារឹងជាងខ្ញុំតែខ្ញុំហ្នឹងត្រឡប់ទៅវិញញាតមិនទទួលស្គាល់ឲ្យខ្ញុំទៅមិនបានទេបានលោកបយលទៀតលោកបយលថាមនាលប្អូនស្រីវាមិនមែនរឿងមកពីបរោះនោះទាំងអស់ទេប្អូនក៏មានទោសកំហុសខ្លះដែរព្រោះនាងមិនយល់ពីជីវិតនាងបកលសេចក្តីស្រឡាញ់ឲ្យគេទាំងអស់ពេកមែនទេថាចឹងហើយស្រឡាញ់គេត្រូវអោយអស់ចឹងហើយអូស្រឡាញ់ពាក់កដាលហ្មិចអូថាស្រឡាញ់វាទៅស្រឡាញ់ដាក់ទៅអស់ទៅអស់ចឹងបានហៅស្រឡាញ់តែនឹងនាងល្ងងហើយឧទាហរណ៍ថានាងមានលុយ100កាហបណៈបើសិនជាថាឥឡូវឧទាហរណ៍ថាមនុស្សដែលប្អូនស្រឡាញ់នឹងឲ្យច្រើនជាងគេចុះផ្ញើទុកនឹងគេនឹង50ចុះប៉ិនកុំអោយទាំងអស់10ទៀតដាក់នៅឪពុក10ទៀតដាក់នៅម្ដាយ10ទៀតនៅបងប្អូនប្រុសបងប្អូនស្រីឲ្យខ្លួនឯងទុក10ទៅអញ្ចឹងបើម្នាក់ណាក្បត់វាមិនអស់ទាំងអស់ទេលោកបងឯងចេះតែថាអាណាស្រឡាញ់ដាក់ទុកនេះនោះហ្មិចប៉ិនតែពេលហ្នឹងចាប់ផ្ដើមប្រកែកគ្នាណាហើយសួរថាដល់ប្រកែកគ្នាអាទុកព្រោះបែកស្នេហាហ្នឹងចាប់ផ្ដើមថយឯងស៊ីអញ្ចឹងបានគេត្រូវការ counseling នឹងហ្នឹងហើយណាក្រមនារីនោះណាអញ្ចឹងវាបដូរអារម្មណ៍តែអញ្ចឹងលោកនាងនឹងនិយាយថាលបងឯងចេះនិយាយអាណាដែលដាក់ចិត្ត tuk នេះ10នោះ20អញ្ចឹងប៉ិនលោកមើលលោកថា
ចូលក្នុងសំណាញ់របស់លោកហើយព្រោះនិយាយតាំងពីនៅហូរទឹកភ្នែករហូតដល់ស្ងួតទឹកភ្នែកវានៅប្រកែកគ្នានោះណាប្រកែកគ្នាអឺអពុលោកបយលទៀតអញ្ចឹងនៅតែសម្រាប់សឹកស្លាប់ទេមិនដឹងមានផ្លូវណាក្រៅពីនឹងទេចុះបើនាងត្រមបន្តិចទៀតមិនបានមិនបាននៅថាមិនបានអញ្ចឹងប៉ុន្តែមើលទឹកមុខវាប្រែបាត់ហើយឃើញទេលោកលើកឧទាហរណ៍ទៀតលោកថានាងចេះតែគិតថាត្រមមិនបានប៉ុន្តែអាត្មាគិតទៅប្រហែលជានាងមិននឹងបានត្រមផងគ្រាន់តែនាងបណ្ដោយទៅតាមចិត្តឈឺតែប៉ុណ្្នឹងឯងពេលនេះជួនកាលមិនយល់ថាពាក្យត្រមហ្នឹងថាម៉េចទៀតបើនាងបានត្រមត្រមតន្តិចទេវាលេងអីហើយឧទាហរណ៍លោកលើកឧទាហរណ៍ទីហោតាក្មេងម្នាក់មកជីវិតនឹងរស់នៅតែក្នុងរូងភ្នំឯងអត់ដែលស្គាល់ពលឺព្រះអាទិត្យទេដល់ពេលថ្ងៃមួយចេញមកឃើញព្រះអាទិត្យរះមកឃើញដុំភ្លើងចេញមកសប្បាយចិត្តហ្មងដល់ពេលសប្បាយចិត្តអូដុំភ្លើងភ្លឺប៉ុនដល់យូរយូរទៅព្រះអាទិត្យរះគួរទៅកាន់តែក្តៅទៅក្តៅទៅក្តៅទៅអត់មាននរណាបយលទេអញ្ចឹងមនុស្សពេលនឹងងប់នឹងស្នេហាដែលអត់គេបយលដូចក្មេងនឹងអញ្ចឹងអត់បយលស្រាប់ថាអូដុំភ្លើងនេះក្តៅទៅក្តៅទៅខ្លាច់បន្តិចទៀតមកឆេះក្បាលអញ្ចឹងអញរូតសន្លប់ខ្លួនឯងហើយកុំអោយភ្លើងនឹងមកឆេះអញហ្នឹងរួចក៏សន្លប់ខ្លួនទៅហើយដល់ថ្ងៃហ្នឹងវាត្រង់ទៅវាលិចទៅវិញទៅសួរថាការសន្លប់ខ្លួនរបស់ក្មេងហ្នឹងឆោតឬក៏ល្ងងអ្ហ៎ល្ងងឬក៏ឆោតមួយគ្នាឆ្លាតឬក៏ល្ងងល្ងងពីព្រោះក៏អត់ដឹងរឿងថារឿងទាំងឡាយវាជាអនិច្ចំអាសុខហ្នឹងក៏អនិច្ចំអាទុកនឹងក៏អនិច្ចំមានតែថាវាអត់ទៀងទេវាគ្មានទុកណាទុករហូតរហូតអត់មានតែវាដល់កម្រិតវាទៅវិញដូចថ្ងៃតែវាខ្ពស់ដល់កម្រិតវាទៅវិញហើយទុកនឹងអញ្ចឹងដែរអាទុកប៉ុណ្ណាក៏ដោយយ៉ាងច្រើនងាប់មែនទេដែលយើងមិនសម្លាប់ខ្លួនណាថាលំបាកប៉ុណ្ណាក៏ដោយថាយ៉ាងច្រើនស្លាប់មិនមានលើសពីស្លាប់អីមិនអញ្ចឹងប៉ុន្តែមិនស្លាប់ដោយសម្លាប់ខ្លួនណាចង់និយាយអញ្ចឹងលំបាកខ្លាំងលបួឬក៏វាពិបាកស្អីក៏ដោយផ្លូវចិត្តហ្នឹងយ៉ាងច្រើនស្លាប់ប៉ុន្តែបើពិបាកចិត្តរហូតដល់ស្លាប់រឿងហ្នឹងអត់អាចអញ្ចឹងបើនាងទ្រាំតន្តិចទៀតរងចាំដូរជាពេលថ្ងៃទៅវាលិចទៅវិញឃើញទេលោកបយលបានដល់ហ្នឹងហើយបានលោកទាញមើលនាងហ្នឹងស្ងប់ទៅបានលោកទាញធัวមនាលបងអូនស្រីនាងមើលទៅវត្តចេតពុនពីមុនធ្លាប់ជាទីគង់នៅរបស់ព្រះសាសនាមានភិក្ខុសង្ឃអ្នកមានសិលជាទីស្រឡាញ់ឥឡូវនេះបាត់រូបឆោមប្រសាសនាកុដសាលាវិហារដែលធ្លាប់មានក៏คล้ายទៅជារបស់មិនមានទៅវិញយ៉ាងណាមិញធម្មជាតិខាងក្រៅវាប្រែប្រួលយ៉ាងណាធម្មជាតិខាងក្នុងក៏ដូចគ្នាចាប់ដើមពយលនាងនឹងញឹមចាប់ផ្វែងគុំលោកលាទុតិះលោកមានពយលប៉ុណ្្នឹងឯងនិយាយពីក្តីស្រឡាញ់របស់ឪពុកម្ដាយស្អីពយលច្រើនទៀតអញ្ចឹងញាតិញោមត្រូវតែមានដៃគូពិភាក្សាពេលមានបញ្ហាណាបងប្អូនដែលជាអ្នកមានវិបត្តិផ្លូវស្នេហានឹងយ៉ាងហោចបើអ្នកណាពិភាក្សាមិនបានមួយម៉ែឪយើងមែនទេទោះបីគាត់ស្ដីគាត់ថាមែនប៉ុន្តែបើយើងកើតទុកខ្លាំងមែនទេណារួមអ្នកណាពិភាក្សាមិនបានចុងក្រោយពុកម្ដាយយើងថាចឹងចុះបើយើងអត់មានកល្យាណមិត្តតែបើមានពេលខ្លះពុកម្ដាយខ្លះក៏អត់យល់ក៏ស្ដីថែមពុកម្ដាយខ្មែរយើងឬក៏អាស៊ីអីជួនកាលក៏អត់ឡរដែរប្រាប់ម៉ែឪផងស្ដីនៅពេលដែលកូនមិនតាន់កើតទុកខ្លាំងអានឹងស្ដីចោះតែបើដល់ដំណាក់កាលហ្នឹងមិនមែនជាដំណាក់កាលស្ដីទេគឺជាដំណាក់កាលត្រូវការលើកទឹក
ហ្នឹងហើយប៉ុណ្្នឹងចឹងណាយប់ជ្រៅហើយ2ម៉ោងជិត3ម៉ោងហើយណោះប៉ុណ្្នឹងចាស់ឈប់ទៀតហើយឬក៏បងគ្រូអង្គផ្សេងផ្សេងមានអីទៀតទេ